Good morning, Cambodia. Arun Susrai, Kampuchea Mid Poom, Dodgetin Nuglup. Arun Susrai, Premit, Nay Kampuchea Kapit Mutikman. Chipese, Som Chim Ripsu, Don Midabida. Mimi, Robo, Kon Kon, Dai Kampung Rip Chambrian, Samrap Prolong, Diplom Nubaduk, Kai Prambakan Book. សូមមេត្តាប្រាប់កូនកូនទាំងអស់ថានេះជាពេលដែលត្រូវចាប់ផ្ដើមរៀនពេញទំហឹងហើយមិនអាចចាំដល់ពេលណាទីទេកុំទំអក់កុំបង្អង់ដូច្នេះចាប់ផ្ដើមពីឥឡូវនឹងទៅថ្ងៃនេះខ្ញុំសូមជូនប្រធានបទផ្នែកការអប់រំមួយទៀតតពីម្សិលមិញគឺ វិស័យអប់រំនៅប្រទេសជប៉ុនភីពីខ្ញុំសូមជម្រាបជូនហេតុអ្វីបានខ្ញុំលើកយកវិស័យអប់រំនៅប្រទេសជប៉ុនពីប្រាំភាគនឹងយកមកជម្រាបជូនពីព្រោះខ្ញុំយល់ថាខ្ញុំមានការចាប់អារម្មណ៍លើការអប់រំនៅស្រុកខ្មែរយើងច្រើនខ្ញុំជឿប្រិយមិត្តទាំងអស់គ្នាក៏យល់ចឹងដែរប៉ុន្តែមុននេះយើងសម្រេចចិត្តដើរទៅតាមច្រកណាមួយយើងមើលឲ្យស្គាល់ប្រទេសគេដែលជឿនលឿន ហើយខ្ញុំជ្រើសរើសយកប្រទេសទាំង3នេះលើកលែងតែមានបងប្អូនអ្នកស្ដាប់ទាំងអស់យល់ថាសូមដាក់ប្រទេសនេះខែមួយទៀតខ្ញុំជ្រើសរើសយកវិស័យសិក្សាអប់រំនៅប្រទេសជប៉ុននៅប្រទេសនូវហ្សេឡង់ហើយនិងប្រទេសអាមេរិកយកមកពិភាក្សាមើលទៅហើយតើវាមានចំណុចល្អចំណុចខ្សោយត្រង់ណាយើងនឹងយកអានឹងទៅគិតមើល ហើយគាត់ដាក់ដើម្បីឲ្យមិត្តអ្នកស្ដាប់ទាំងអស់យល់ហើយសង្ឃឹមថាមិត្តអ្នកស្ដាប់ទាំងអស់ហ្នឹងមានអ្នកខ្លះគឺជាអ្នកធ្វើការនៅសាលាមើលទៅតើយើងគួរគិតយ៉ាងម៉េចណាដូច្នេះដល់ទីបញ្ចប់ហើយបីអាទិត្យខ្ញុំនឹងប្រៀបធៀបទៅថាខ្ញុំនឹងសំណូមពរដល់អ្នកយើងគួរយកស្នៀតអញ្ចែគេប្រើនេះល្អអ្នកគេប្រើនេះមិនល្អ ប៉ុន្តែទោះជាខ្ញុំមើលចឹងហើយទាំងអស់តើយើងស្រុកខ្មែរយកទៅអនុវត្តកើតឬមិនកើតទី1យើងត្រូវចាំថាទី1យើងមានបញ្ហាថាវិការទី2យើងមានបញ្ហាផ្នែករបៀបបង្រៀនទាំងអស់នឹងតើលោកគ្រូយើងមានសមត្ថភាពដល់ណាដល់ណាចឹងទៅអានឹងគឺខ្ញុំក៏អត់ដឹងដែរ ហើយទី3យើងមានបញ្ហាភាសាជម្រាបតាមត្រង់ដូចរៀនកណិតរៀនជាភាសាខ្មែរយើងវាពិបាកពីព្រោះយើងអត់មានទាំងអស់ពាក្យហ្នឹងខ្ញុំស្ដាប់ទៅគេនិយាយពាក្យកណិតនឹងប្រមាណមកវាមានមួយចំនួនគឺពាក្យបរទេសបាត់ទៅហើយពាក្យឡាតាំងអញ្ចឹងទៅណាវិធីសាស្ត្រដូចគ្នាដែរដូច្នេះទាំងអស់នឹងមកតកតងគ្នាអញ្ចឹងឯងដូច្នេះខ្ញុំសូមចាប់ផ្ដើមនៅ ប្រធានដែលខ្ញុំនឹងលើកយកមកនិយាយហ្នឹងគឺនិយាយអំពីវិស័យអប់រំនៅប្រទេសជប៉ុនណាភាគទី 2 គេចាប់ផ្ដើមត្រង់នេះហើយខ្ញុំសូមជម្រាបថាអ្នកដែលចាប់ផ្ដើមហ្នឹងអ្នកសរសេរផ្ដើមហ្នឹងហាក់ដូចជាចូលចិត្តប្រទេសជប៉ុនណាស់ឬនិយាយលើកប្រទេសជប៉ុនដល់កម្រិតមួយខ្ញុំមិនយល់ចោះទេគ្រាន់តែខ្ញុំជាអ្នកបង្រៀនកូនសិស្សជប៉ុនដែរ នៅខាងខ្ញុំខ្ញុំមើលមិនឃើញដូចគ្នាមើលមិនឃើញដូចគ្នារបៀបមិនឥឡូវលើកមើលសេចក្តីផ្ដើមរបស់គេគេសេដាក់ថាសូមឲ្យយើងលេខ20គុណ13ឲ្យពេលមិនទីមានចម្លើយនៅគេសូមមានចម្លើយហើយ161ឬក៏ 321ហើយគេសួរថាត្រូវការពេលថែមទៀតទេហើយគេដាក់ថា ក្មេងណាក៏ដោយនៅប្រទេសជប៉ុនអាចធ្វើចឹងបានគ្រាន់តែក្មេងអាយុ 5 ឆ្នាំក៏អាចឆ្លើយត្រូវដែរហើយខ្ញុំបើពិតចឹងមែនខ្ញុំសុំសរសើរប៉ុន្តែក្មេងណាមួយដែលឆ្លើយបានហ្នឹងក្មេងដែលឪពុកជា professor ខាងគណិតដែរដែលគាត់បង្រៀនកូនគាត់ពីដើមមកឬក៏ក្មេង 96% ឆ្លើយចឹងបានអស្ចារ្យខ្ញុំសុំសរសើរតែយោងទៅតាមការបង្រៀនរបស់ខ្ញុំនៅសហរដ្ឋ ខ្ញុំកូនសិស្សខ្ញុំមានគ្រប់សាសកុំនិយាយកូនសិស្សអាមេរិកកូនសិស្សអាមេរិកមានអក្សរមានអបកែកូនសិស្សជប៉ុនមានអក្សរមានអបកែកូនសិស្សកូរ៉េមានអក្សរមានអបកែប៉ុន្តែខ្ញុំសម្គាល់ទៅឃើញថាក្មេង
រៀនដល់អនុវិទ្យាល័យហើយអត់ចេះគុណអញ្ចឹងទេនឹងមកពីជប៉ុនអាចមានតែមួយហ្នឹងប៉ុន្តែមានក្មេងដែលរៀនដល់អនុវិទ្យាល័យហើយគេប៉ាកែឆ្នាំទី1ខ្ញុំបង្រៀនគឺនាងហ្នឹងប៉ាកែមែនប៉ុន្តែប៉ាកែនាងហ្នឹងគឺខំខ្ញុំដឹងនាងហ្នឹងខំខំខ្លាំងមិនប៉ាកែហើយខ្ញុំមានក្នុងសាសទាំង4ដែលខ្ញុំចាប់អារម្មណ៍ហ្នឹងគឺសាសអាស៊ីទាំង4ដែលខ្ញុំចាប់អារម្មណ៍គឺចិនកូរ៉េជប៉ុនហើយនិងឥណ្ឌាខ្ញុំមើលទៅក្នុងចំណោមដែលខ្ញុំស្គាល់ទាំងអស់ហ្នឹងអ្នកដែលលូតលាស់ទៅឆ្ងាយជាងគេកូរ៉េហើយបន្តមកចិនឥណ្ឌាប្រហែលគ្នាជប៉ុននៅក្រោយគេម្ល៉េះហើយខ្ញុំមិនថាយកឧទាហរណ៍ប៉ុណ្ណឹងយល់ថាអ្នកសរសេរខុសហើយគ្រាន់តែខ្ញុំចាប់អារម្មណ៍មិនត្រង់ហ្នឹងណាគេចង់បញ្ជាក់ទៀតថាបង្រៀននៅជប៉ុនគេបង្រៀនពីគុណភាពនៃមេរៀនមិនមានចំនួននៃមេរៀនទេបាននេះគេបង្រៀនពី quality not quantity បាននេះគេបង្រៀនមេរៀនសំសំមែនប៉ុន្តែកូនសិស្សយល់មិនមានបង្រៀនឲ្យច្រើនប៉ុន្តែកូនសិស្សអត់យល់ទេឥឡូវថ្ងៃរៀនគណិត1នៅថ្នាក់ទី5គេលើកឧទាហរណ៍មួយថ្ងៃរៀនជាមួយនៅថ្នាក់ទី5ហ្នឹងគឺចូលដល់ព្រាមធម្មតាកូនសិស្សចូលយ៉ាងហ្នឹងគ្រប់គ្រូយ៉ាងថាហ្នឹងដូចសុកយើងអញ្ចឹងណាប្រហែលគ្នាហ្នឹងឯងហើយគឺគ្រូគាត់ដាក់បញ្ហាដាក់ចំណោទមួយនៅលើតាប់ឡូអញ្ចឹងទៅឲ្យកូនសិស្សមើលហើយធ្វើហើយកូនសិស្សត្រូវធ្វើជាក្រុមទៅធ្វើរៀងខ្លួនធ្វើជាក្រុមទៅហើយកូនសិស្សមួយលើកដៃឡើងលោកគ្រូទៅមើលកណ្ដាស់ផកូនសិស្សហ្នឹងត្រូវក៏គូសសញ្ញាមួយថាត្រូវហើយកូនសិស្សឡើងទៅលើ10ឡូកូនសិស្សយកតំណែងគ្រូចេញកូនសិស្សអ្នកបង្រៀនទៅកូនសិស្សរដីទៀតហើយគេសរសេរដាក់ថាការបង្រៀនគណិតមិនខុសពីការបង្រៀនភាសារដីទៀតទេដូចបង្រៀនអង់គ្លេសបង្រៀនជប៉ុនឬបង្រៀនសង្គមវិទ្យាជាដើមអត់ខុសគ្នាទេហើយគេមានជំនឿថាសិស្សជប៉ុនគេមានជំនឿថាឬជាការជំនឿរបស់គ្រូអ្នកសរសេរហ្នឹងគេមានជំនឿថាបើកូនសិស្សរៀនចេះហើយហើយកូនសិស្សចេះយកបង្រៀនគេកូនសិស្សនឹងយល់ហើយចាំបាន 90% ហើយបើកូនសិស្សនឹងគ្រាន់តែស្ដាប់លោកគ្រូបង្រៀនមេរៀនកោកកោកមកនេះកូនសិស្សអាចចាំតិចមែនទែនតិចជាង 90%បានត្រឹមតែ 40% ទេហើយបង្រៀនដែលមានជោគជ័យបំផុតគឺគ្រូដើរពេញថ្នាក់មិនមែនគ្រូឈរខាងមុខត្រាក់បង្រៀនទេហើយឥឡូវយើងនិយាយបញ្យលខុសគ្នាយ៉ាងម៉េចអាពេលគ្រូដើរពេញថ្នាក់មិនបានកូនសិស្សយល់ច្បាស់ជាងទី1កូនសិស្សឮច្បាស់ជាងទី2កាលណាគ្រូដូចចិត្តក្រុមណាក្រុមនឹងត្រូវតែអង់គ្លេស pay attention គឺត្រូវតែប្រយ័ត្នត្រូវតែធ្វើឲ្យប្រយ័ត្នព្រោះដឹងលោកគ្រូនៅចិត្តគាត់អាចមើលឃើញបើលោកគ្រូនៅចូលពីចម្ងាយនៅមុខឋានៈរហូតកូនសិស្សអត់ធ្វើអីក៏អត់ដឹងដែរនឹងអានឹងចឹងឯងម្ល៉េះហើយគេចង់លើកទឹកចិត្តឲ្យគ្រូបង្រៀនដើរពេញក្នុងឋានៈខ្ញុំចាំពេលដែលខ្ញុំទៅធ្វើសិក្ខាសាលាមួយនៅខាសាលាមួយនៅខេត្តកណ្ដាលមានកូនសិស្សប្រហែលជា280នាក់ហើយមាតាបិតាប្រហែលជា320នាក់ពេលគេធ្វើសន្ទរកថាហើយនិយាយអីចឹងទៅគ្រូបង្រៀនសន្ទរកថាហើយចឹងទៅខ្ញុំក៏ដល់វិញខ្ញុំឡើងនិយាយក៏ខ្ញុំសុំមៃក្រូហ្វូនហ្នឹងសុំចុះដើរទៅខាងក្រោមពួកគេគេឈរឡើងនិយាយលើ stage លើកន្លែងមួយខ្ពស់ជាងកូនសិស្សប្រហែល1ម៉ែត្រចឹងទៅណាកូនសិស្សអង្គុយក្រោមមួយមានអាបេដាខ្ញុំសុំកាន់តែហ្នឹងចុះទៅដល់និយាយដល់ខ្ញុំសុំទៅពួកនឹងឆ្ងល់មិនក៏ខ្ញុំចុះដើរទៅទៅអីខ្ញុំយល់ថាខ្ញុំបង្រៀនខ្ញុំអត់ចេះបង្រៀននៅឈុំមុខឋានៈទីទេពីមុនខ្ញុំបង្រៀនមុខឋានៈអញ្ចឹងមែនយូរមកហើយហើយដល់ខ្ញុំរៀនចាប់ផ្ដើមរៀននៅបង្រៀនត្រឹមត្រូវទៅដើរមួយកូនសិស្សខ្ញុំត្រូវដើរមួយកូនសិស្សទាំងអស់គ្នានឹងឯងទៅចូលចិត្តនឹងឯងខ្ញុំដឹងថាកូនសិស្សណាខ្លះកំពុងចង់អើតមើលទេលហូនពេលខ្ញុំកំពុងនិយាយខ្ញុំទៅដើរចិត្តនឹងឯងហើយកូនសិស្សបើឈប់មើលទេលហូនអានឹងប្រយោជន៍នៃការដែលយើងទៅដើរចិត្តកូនសិស្សឥឡូវយើងនិយាយអំពីរៀនភាសាណានៅក្នុងពិភពលោកកូនសិស្សរៀនភាសាពី26ទៅ33អសរណាក្នុងរៀនបានប៉ុណ្ណឹងឯងណាហើយដល់កូនសិស្សនៅជប៉ុនរៀនបានយ៉ាងបានច្រើនជាង26គេនិយាយថាអញ្ចឹងគេមិននិយាយដាក់ថាក្នុងរយៈពេលប៉ុណ្ណាទេណារៀនបានប្រពន្ធនឹង26ទៅ33អសរប៉ុន្តែជប៉ុនរៀនបានច្រើនជាង26
មានដាបេដាជប៉ុនដឹងដឹងដល់បង្រៀនអសរជប៉ុននៅកូនសិស្សវាពិបាកព្រោះជប៉ុនវាមាន២៣កលក្ខខាងភាសាវាដូចខ្មែរយើងមានភាសាជប៉ុនជាអ្នកមានភាសាអីដូចស្រៈពេញទូមិនពេញទូអីចឹងទៅអីចឹងទៅណាគេកូនសិស្សគេដែលរៀនចប់នៅសាលាបឋម គេរៀនបាន១០០១ពាន់៦ខេនជីបាននេះអសរគេដាច់មួយមួយនឹងគឺគេរៀនបាន១,៦ហើយដល់ហើយ១,១ខេនជីបានប៉ុណ្ណឹងហើយដល់កូនសិស្សរៀនចប់អាយុដាទី15នឹងចប់បតាមអាយុ15អាយុអានឹងចប់អនុវិទ្យាល័យកូនសិស្សរៀនបាន១,៦៣ទៀតលើសនឹងថែមទៀត ហើយអសរជប៉ុននឹងមានចែកចែកជា២មួយហេរ៉ាហ្កាណាហើយមួយនេះកាតាកាណាណាអសរទាំង២នេះមានមាន១មួយមាន៤៦អសរហើយគេយកទៅប្រើដល់របៀបម៉េចណាគេយកហេរ៉ាហ្កាណានឹងយកទៅប្រើនៅក្នុងការសរសេរជប៉ុនជាធម្មតាការសរសេរធម្មតាណា ប៉ាវគេខេនជីសរសេរភាសាជប៉ុនអាកាតាកាណានឹងគេប្រើសម្រាប់សរសេរពាក្យដែលចម្លងមកពីបរទេសឧបមាដូចយើងថាពាក្យអាប់ណាអាមេរិកកាន់អាប់ប្លីខេសិននឹងមកគេនិយាយខ្លីអាប់ខ្មែរយើងពាក្យអាប់ប្លីខេសិនរបកប្រែថាម៉េចមានការអនុវត្តប៉ុន្តែយើងប្រើបានយើងប្រើអាប់ដោយហើយជប៉ុនបើប្រើអាប់ណែនឹងគេយកពាក្យមកពីអាក អសរមកពីកាតាកាណានឹងយកទៅប្រើយ៉ាងណាពេលនេះខ្ញុំសូមលើកយកចំណុចទាំង 30 ដែលគេនិយាយអំពីការអប់រំនៅជប៉ុនវាល្អប៉ុណ្ណាកូនសិស្សចូលទៅរៀនថ្នាក់មត្តេយ្យនឹងគឺពីអាយុ 3 ឆ្នាំទៅហើយពេលដែលរៀនថ្នាក់មត្តេយ្យនឹងគេរៀនពីលេខកណិតប៉ុន្តែលេខស្រាលស្រាលអាលេខបឋមក្នុងផ្នែកដើមនឹងការអាននិងការសរសេរគេរៀននៅនឹងពីអាយុ3ឆ្នាំនឹងហើយណាចំណុចទី2គេនិយាយថាកូនសិស្សជប៉ុនដែលរៀននៅនឹងសាលាបឋមសិក្សា 6 ឆ្នាំនឹងណាហើយគេរៀននៅអនុវិទ្យាល័យ 3 ឆ្នាំទៀតនិងវិទ្យាល័យ 3 ឆ្នាំទៀតនិងទីបញ្ចប់គេទៅរៀននៅសាកលវិទ្យាល័យ 4 ឆ្នាំ ដើម្បីចូលទៅសាលាមួយមួយគេត្រូវតែប្រឡងហើយគឺជាចាំបាច់ណាស់ត្រូវប្រឡងដើម្បីឲ្យដឹងថាតើគេចេះប៉ុណ្ណាដើម្បីឲ្យទៅប្រឡងឲ្យកុំឲ្យកូនសិស្សទៅដល់នឹងហើយបានទៅចូលហើយអត់រៀនអត់កើតណាបានន័យថាម៉េចឲ្យត្រូវដោះស្រាយពីម៉េចឲ្យប្រឡងឲ្យជាប់ ត្រូវតែដោះស្រាយបង្រៀនវាយ៉ាងម៉េចបើយើងជួលគេបង្រៀនយើងមិនឮជួលគេបង្រៀនបើមិនចឹងយើងបង្រៀនខ្លួនឯងការអប់រំនៅបឋមសិក្សាហើយនឹងនឹង secondary ពាក្យ secondary ក្នុងគេនឹងគឺអនុវិទ្យាល័យបានន័យថាអានឹង free អត់អស់លុយអីទេរត់គេចេញឲ្យប៉ុន្តែការអប់រំនៅវិទ្យាល័យនិងសាកលវិទ្យាល័យគឺ អ្នកណាមួយត្រូវតែបង់លុយនឹងឯងអានឹងបើនិយាយមែនទេគឺផេគឺត្រូវបង់លុយណាមួយទៀតសាលាមួយមានឯកសណ្ឋានប្លែកៗគ្នាគេអត់មានដូចគ្នាទេគឺសាលាមួយមានឯកសណ្ឋានប្លែកៗគ្នាចំណុចទី6គេនិយាយថានៅបឋមនឹងគេអត់មាន homework ទេ ពេលរៀននៅបឋមអត់មានហូមវើកទេប៉ុន្តែនៅអនុវិទ្យាល័យនិងវិទ្យាល័យគេមាន term paper គេមានសរសេរ essay ហើយមានហូមវើកជាច្រើនដែលគេនិយាយថាគឺជាកូនសិស្សក្នុងពិភពលោកគឺកូនសិស្សជប៉ុនមាន homework ច្រើនជាងគេតើល្អឬអាក្រក់គឺយើងអត់ដឹងដែរប៉ុន្តែគេនិយាយថាមានកូនសិស្ស homework ច្រើនជាងគេបើយើងនិយាយឲ្យយល់សមរម្យទៅកាលណាឲ្យកូនសិស្សធ្វើ homework កាន់តែច្រើនបើរៀនកាន់តែច្រើន ប៉ុន្តែវាមានបញ្ហាមួយដូចខ្ញុំបាននិយាយពីរឿងជាទូទៅដល់ឲ្យកូនសិស្សធ្វើ homework ច្រើនពេកម៉ែឪចាប់ផ្ដើមត្អូញត្អែងាប់ឲ្យអស់ពេលច្រើនណាស់ធ្វើ homework ហ្នឹងម៉ែឪខ្លះទៀតនៅសហរដ្ឋអាមេរិកគេថា homework ជួយអត់ឬក៏ homework គ្រាន់តែបំផ្លាញពេលរបស់រំខានពេលរបស់គ្រួសាររបស់គេអាហ្នឹងជារឿងមួយដែលយើងទុក
គិតទៅថ្ងៃក្រោយណាចំណុចទី7បានន័យថានៅទ្វារចូលថ្នាក់រៀនមួយមួយគេមានកន្លែងដាក់ស្បែកជើងមិននិយាយមែនទេមានកន្លែងដាក់ស្បែកជើងអានឹងមួយធ្វើខ្ញុំឆ្ងល់ក៏មិនច្បាស់ដែរគេចង់និយាយអញ្ចឹងបានន័យថាម៉េចបានន័យថាកូនសិស្សចូលថ្នាក់រៀនអត់ពាក់ស្បែកជើងឬក៏ដូរស្បែកជើងខ្ញុំអត់ដឹងដែរណាចំណុចទី8កូនសិស្សនៅប្រទេសជប៉ុនគឺឲ្យសក់វាអត់មានលាបពណ៌អីទេគឺពណ៌ជាពណ៌ធម្មជាតិរបស់វាណាហើយនឹងកូនសិស្សនៅជប៉ុនប្រុសខ្លះគេឲ្យអនុញ្ញាតឲ្យស្លៀកខោខ្លីហើយបើស្រីវិញចំណុចទី10ស្រីវិញស្រីគេមិនអនុញ្ញាតឲ្យលាបកញ្ចក់ដៃអីទេកញ្ចក់ជើងកញ្ចក់ដៃអីទេហើយមិនឲ្យពាក់របស់អីដូចរបស់តែងខ្លួនអីគេគ្រឿងអលង្ការទេលើករៀងតែពីនីលិកាគួរណាគួរឲ្យសរសើរខ្ញុំសូមសរសើរដែរអត្រង់ហ្នឹងហើយនឹងចំណុចទី11គេចង់ថាថ្នាក់រៀនរបស់នៅប្រទេសជប៉ុននេះមានកូនសិស្សពី30ទៅ40នាក់អាហ្នឹងខ្ញុំបានជម្រាបជូនពីមុនហើយនេះក៏គេបន្ថែមមកទៀតណាហើយនៅសាលាជាទូទៅណាគឺជាច្រើនមែនជាទូទៅជាច្រើនសាលាអនុញ្ញាតឲ្យសិស្សស្លៀកពាក់ខ្មៅណាសឬក៏ពណ៌ខៀវខ្មៅឬក៏សោមជើងខៀវខ្មៅណាបើសិនជាវាស្លៀកពាក់ដាក់ពណ៌ឲ្យផ្សេងទៀតគេអានឹងនិយាយសោមជើងណាគេនិយាយថាគេនឹងលោកគ្រូនឹងហៅយកទៅដកទុកដកចេញគេយកទុកបាទកូនសិស្សជប៉ុនវារបៀបគេរៀនគឺយកកូនសិស្សនឹងថ្នាក់ដដែលមួយឆ្នាំនឹងដដែលអត់ដូរទៅថ្នាក់ដណាគេថាក្នុងបន្ទប់រៀននៅបន្ទប់រៀនដដែលគ្រូនេះដូរពីបន្ទប់មួយទៅបន្ទប់មួយបានអាហ្នឹងចម្លែកដែរយើងគ្រូនៅដណាហ្នឹងកូនសិស្សមកចូលថ្នាក់យើងការពិតនៅនេះគេឲ្យអញ្ចឹងឯងអូខេមួយទៀតកូនសិស្សត្រូវរៀនសរសេរហើយនឹងអានអក្សរជប៉ុននឹងដែលមានពាក្យវាដែលពាក្យ symbol គឺពាក្យអារូបវានឹងចំនួន2500ណារៀនសរសេរនឹងអាននឹងពីអក្សរវាមាន2500ចំនួន2500 character អញ្ចឹងទៅឬក៏ symbol ជាសញ្ញាអញ្ចឹងទៅកូនសិស្សជប៉ុនត្រូវរៀនសរសេររបៀបសរសេរវាមាន3យ៉ាងណាមួយគេថា proper Japanese មួយ Japanese version of Chinese អានឹងអាមួយគឺសរសេរតាមរបៀបជប៉ុនហ្មងគឺធ្វើត្រូវតាមជប៉ុនអានឹងពាក្យគេថា hieroglyphic symbol មួយទៀតជប៉ុន version នៃដីចិនគឺសរសេរតាមរបៀបចិនមួយទៀតសរសេរតាមរបៀបឡាតាំងអូខេអានឹងគឺខ្ញុំសូមជូនចំនួន15ហ្នឹងព្រោះបើខ្ញុំជូនទៅដល់ទាំង30ក៏វាច្រើនពេកទុកចាំដល់ស្អែកចាំខ្ញុំបន្តទៅទៀតទៅដល់ភាគទី3ហើយឥឡូវហ្នឹងខ្ញុំសូមណែនាំជូនមិត្តអ្នកស្ដាប់ទាំងអស់នៅពាក្យឃ្លោងឬក៏ proverb ឬក៏ quote បើខ្មែរយើងហៅអញ្ញប្រកាសហ្នឹងខ្ញុំភ្លេចឯពាក្យនឹងហៅខ្មែរអង់គ្លេសហៅអីគេទេខ្មែរហៅអីនេះគេដាក់ថាអញ្ចេលេខ35គេនិយាយថាកុំបណ្ដោយឲ្យជោគជ័យនៅលើខួរក្បាលយូរពេកក្រែងបរាជ័យចូលដោះបេះដូងអ្នកក្នុងគំនិតគេចង់ថាអញ្ចេបើអង់គ្លេស Don't let your victory go to your head or your failure go to your heart ក្នុងគំនិតគេចង់និយាយថាយើងទទួលស្គាល់យ៉ាងបានជោគជ័យក្នុងជីវិតប៉ុន្តែកុំអឿនឹងអាជោគជ័យខ្លាំងពេកពីព្រោះតែយើងអឿនឹងអានឹងខ្លាំងពេកយើងអួតអាងខ្លាំងពេកបរាជ័យមកដល់បេះដូងរបស់យើងបាននេះទៅឧបមាប្រទេសណាខ្ញុំអួតដល់ខ្ញុំប្រកែយូរទៅចំអាជើងប្រកែមួយវាប្រកែជើងយើងពីព្រោះយើងមានកំណត់មួយខ្មែរយើងមានកំណត់មួយភ្នំមួយខ្ពស់មានភ្នំមួយខ្ពស់ជើងយើងមិនអញ្ចឹង
ហើយយើងអួតយើងប្រកែប្រកែចាំមកមួយប្រកែជាងនេះមកដាក់ឲ្យយើងប៉ាំងប៉ាំងទៅយើងដួលតោងទៅដល់អាហ្នឹងហើយបរាជ័យចូលដល់បេះដូងរបស់យើងអាហ្នឹងលេខ35លេខ36បរាជ័យជាឱកាសសម្រាប់កែប្រែយ៉ាងវៃឆ្លាតមួយបរាជ័យជាឱកាសសម្រាប់កែប្រែទៅរកជោគជ័យយ៉ាងល្អមួយបញ្ញាអញ្ចឹងណា Failure is the opportunity to begin again more intelligently អានឹង Henry Ford គាត់សរសេរអញ្ចឹងឯងគឺបានបរាជ័យយើងរៀនពីបរាជ័យដើម្បីរកជោគជ័យដូចខ្ញុំឃើញបងប្អូនខ្មែរយើងដែលនៅចំនួនអពុតមកដល់អាមេរិកមួយចំនួនហ្នឹងគឺថាដោយសារនៅអពុតហ្នឹងក្រខាងពេកពិបាកខាងពេកយ៉ាប់ខាងពេកមកដល់អាមេរិកគឺមិនព្រមទទួលឲ្យទៅជាអ្នកក្រទេគឺស្អប់ភាពក្រីក្រមិនមែនគាត់ស្អប់អ្នកក្រីក្រគាត់ស្អប់អាភាពក្រីក្រម្ល៉េះគាត់ខំខំខំពេលជម្រាបតាមត្រង់ប្រពន្ធខ្ញុំមួយជាឧទាហរណ៍គាត់ខំខំខំបានទៅជោគជ័យទៅណាដូច្នេះយើងគិតថាបរាជ័យជាឱកាសមួយសម្រាប់កែខ្លួនយើងឲ្យទៅរកជោគជ័យអាហ្នឹងនិយាយចឹងវិញណាដូចលោក Michael Jordan ហ្នឹងដែលលេង basketball មួយដល់ប្រសើរនៅក្នុង80ហ្នឹងឆ្នាំ80ជាង90ហ្នឹងឯងគាត់សរសេរដាក់ថាគាត់ដើរឲ្យដួលដើរឲ្យដួលដើរឲ្យដួលដើរដួលអាចដួលទាំងអស់ហ្នឹងឯងគឺនាំមកនៅជោគជ័យក្នុងជីវិតរបស់គាត់បានន័យថាម៉េចដួលនឹងជាកំហុសមួយដែលគាត់ដើរទៅបញ្ជប់កំហុសមួយគាត់ងើបឡើងខំងើបឡើងដើរតទៅទៀតជួបទៀតដើរទៀតប៉ុន្តែគាត់មិនធ្វើកំហុសដដែលដដែលទេគេអត់និយាយពីកំហុសដដែលកំហុសប្លែកប្លែកគ្នាប៉ុន្តែដោយសារគាត់ខំងើបនឹងកម្រិតនៃការខំងើបរបស់គាត់ហ្នឹងហើយនាំគាត់ទៅរកជោគជ័យពួកអ្នកខ្លះដួលហើយនៅហ្នឹងហ្មងទៅអូមិនបាច់ទេម៉ែគុំទៅចាញ់គេដដែលអូម៉ៃរុកស៊ីនេះមកគុំរខាតតែម៉ៃរុកស៊ីដេកចាយលុយដើមអានឹងដេវីនីសបាទលេខ37អ្នកមិនលួងទឹកព្រោះអ្នកធ្លាក់ចូលក្នុងទឹកទេអ្នកលួងទឹកព្រោះអ្នកមិនងើបពីទឹកអ្នកមិនមែនលួងទឹកដោយសារអ្នកធ្លាក់ចូលក្នុងទឹកទេអ្នកលួងទឹកដោយសារអ្នកមិនងើបពីទឹកអេតខូលសរសេរអញ្ចឹងឯងគាត់សេដាក់ថា you don't drown by falling in the water you drown by staying there បានន័យថាអានឹងដូចគ្នាយ៉ាងណាគឺដូចជាមុនគឺថាយើងដួលយើងត្រូវតែងើបបើយើងមិនងើបអានឹងយើងចុះចាញ់ហើយយើងទៅណាឥឡូវលើកឧទាហរណ៍អ៊ំម៉ាអស់លោកទាំងអស់គ្នាមានកូនអាយុ3ឆ្នាំថា5ចុះបង្រៀនគណិតវាមិនក៏ពិបាកបង្រៀនគណិតវាហ្នឹងខ្ញុំជប់ចង់រៀនវាចុះចាញ់តាំងពីអាយុ5ឆ្នាំទៅបាននេះទៅមិនដល់វា8 10អត់មាន high school អត់មានអីគេអត់មានអីទាំងអស់ការអប់រំអត់មានសួរថាជីវិតវានឹងទៅយ៉ាងណាអាហ្នឹងក៏មិនខុសគ្នាគេចង់និយាយថាអ្នកមិនលួងទឹកព្រោះអ្នកធ្លាក់ចូលក្នុងទឹកទេអ្នកលួងព្រោះអ្នកមិនងើបពីទឹកលេខ39ខ្ញុំសុំលោកលេខ38សិនព្រោះខ្ញុំអត់បានសេរីខ្ញុំយ៉ាងម៉េចម្ដងការឈឺចាប់បរាជ័យថ្ងៃនេះជាកម្លាំងលើកទឹកចិត្តសម្រាប់ថ្ងៃស្អែកឲ្យអ្នកទៅរកជោគជ័យតែដែលដូចគ្នាការឈឺចាប់បរាជ័យថ្ងៃនេះគឺជាកម្លាំងចិត្តសម្រាប់លើកអ្នកឲ្យខំថ្ងៃស្អែកដូចខ្ញុំលើកឧទាហរណ៍អញ្ចឹងខ្ញុំឃើញពួកអ្នកដែលមកប្រសពខ្មែរដែលមកដល់ត្រូវគេមើងងាយមកដល់ក្រខ្លាំងណាស់ខំណាស់ពួកនឹងខំហើយខ្ញុំសូមជូនមេដាយដល់ពួកនឹងមែនពួកនឹងខំមែនទែនលេខ40ដំណើរទៅរកជោគជ័យពិតជាពិបាកដំណើរទៅរកជោគជ័យពិតជាពិបាកតែអ្នកគួខំសាកព្យាយាមឲ្យអស់ពីសន្តិភាពដំណើរទៅរកជោគជ័យពិតជាពិបាកតែអ្នកគួខំព្យាយាមឲ្យអស់ពីសមត្ថភាព It's not going to be easy but it's going to be worth it បានន័យថាជីវិតវាមិនងាយទេប
ប៉ុន្តែដើម្បីឲ្យបានជោគជ័យត្រូវតែខំឲ្យអស់ពីសមត្ថភាពខ្ញុំសូមបញ្ចប់តែត្រឹមហ្នឹងតែខ្ញុំចង់លើកចំណុចលេខ38មកនិយាយគេដាក់ថា the difference between a stumbling block and a stepping stone is how high you raise your foot អានឹងពាក្យនឹងប្របាកបកប្រែគេថាយើងដើរទៅស្អីមួយជួបស្អីមួយដែលតាក់ជើងយើងអូមកឈឺតាក់ជើងយើងអញ្ចឹងទៅហើយនឹងចដើរឡើងទៅលើគេថាអាពីនឹងខុសគ្នាត្រង់ណាខុសត្រង់ថាតើយើងលើកជើងខ្ពស់ប៉ប៉ុណ្ណាដែលខ្ញុំយល់ដែលគេចង់និយាយថាជីវិតវាទៅមុខមានប្របាកហើយព្រោះអត់មានស្អីមិនប្របាកទេត្រូវតែប្របាកប៉ុន្តែដើម្បីឲ្យបានជោគជ័យតើអ្នកឯងសុខចិត្តលើកជើងខ្ពស់ប៉ប៉ុណ្ណាបានន័យថាអ្នកឯងខ្ជិលប៉ប៉ុណ្ណាបើអ្នកឯងលើកជើងខ្លាំងខ្ពស់អ្នកឯងបានទៅខ្ពស់បើអ្នកឯងព្យាយាមខ្លាំងអ្នកឯងបានទៅខ្លាំងអាហ្នឹងគឺគំនិតគេនិយាយមកតែប៉ុណ្្នឹងឯងបាទឥឡូវខ្ញុំសូមបញ្ចប់តែត្រឹមនេះស្អែកខ្ញុំសូមជូនបន្តទៅទៀតនៅចំណុចទាំង15ទៀតអំពីការសិក្សានៅប្រទេសជប៉ុនហើយខ្ញុំបន្ថែមខ្លះទៀតអំពីអញ្ញប្រកាសទាំង50ហ្នឹងដើម្បីជូនឲ្យបងប្អូនខ្មែរយើងយកគិតមើលហើយសូមជម្រាបថាអញ្ញប្រកាសទាំងអស់ហ្នឹងពួកយើងក៏ប្រហែលជាអាចឃើញនៅលើ Facebook ដែរខ្ញុំ share តាម Facebook ដែរបាទសូមអរគុណហើយជាពិសេសខ្ញុំសូមជម្រាបទៅម្ដងទៀតសូមជម្រាបទៅអស់លោកមេដាបេដាដែលមានមីមីដែលមានកូនកូនដែលរៀបចំប្រឡងបាក់ឌុបនិង Diploma ហ្នឹងសូមមេត្តាថានេះជាពេលដែលត្រូវរៀនពេញទំហឹងហើយពេលដែលត្រូវរៀន5ម៉ោងមួយយប់រៀនគឺរៀនមិនមែនរៀនបើកទូរស័ព្ទមើលមិនមែនរៀនឆ្លើយទេលផូនទេរៀនគឺរៀនឲ្យបានពេញ5ម៉ោងក្នុងមួយយប់ពេញនឹងបានន័យថារៀន4ម៉ោង1ម៉ោង45 50នាទីចឹងទៅឈប់5នាទី10នាទីចឹងហើយជារៀនចឹងទៅហើយគេងមក10ងើបឡើងមក6ព្រឹករៀបចំខ្លួនទៅរៀនទៀតបើយើងចង់ងើបឡើង6ព្រឹករៀនថែមបន្តិចទៀតក៏មិនអីដែរមិនខាតបង់អីទេពេលនេះជាពេលដែលត្រូវរៀនមិនមែនចាំដល់មួយអាទិត្យចិត្តប្រឡងបានតាំងធ្វើរបងខ្លាចដំរីទៅបាត់ទេកុំធ្វើអញ្ចឹងរៀនពីឥឡូវនឹងទៅសូមអង្វរសូមបងប្អូនពូមាមីងទាំងអស់ក្មួយក្មួយទាំងអស់ដែលមានកូនកូនកំពុងរៀននៅសាលានឹងសូមអង្វរសូមមកចាប់ផ្ដើមរៀនពីឥឡូវនឹងទៅណាកុំដំអកកុំទុកក្រោយទុកអត់បានទេទុកបន្តិចទៀតនឹងស្ដាយក្រោយទុកបន្តិចទៀតនឹងយល់ថាអូខ្ញុំអស់ពេលហើយអានឹងហើយដែលចាប់ដើមរៀនមកយប់ព្រឹកភ្លឺហើយបើរៀនមកយប់ព្រឹកភ្លឺអត់មានប្រយោជន៍អីទេខ្ញុំបានជួលនាទីហោខ្ញុំលេងហ្គេមហ្នឹងគឺលេងហ្គេមដេញបញ្ញាហ្គេមហ្នឹងគឺហ្គេមហ្នឹងពីលេខវាឲ្យ4មកធ្វើឲ្យបានអញ្ចឹងទៅខ្ញុំលេងត្រឹមកន្លះម៉ោងឯងបានលេងឡើង1ម៉ោងជាងនៅយូរទៅអាលេខងាយបំផុតក៏អត់នឹកឃើញពេលព្រោះខួរក្បាលជាងបរហត់ដូច្នេះសូមឲ្យមិត្តអ្នកស្ដាប់ទាំងអស់មេត្តាប្រាប់កូនកូនឲ្យខំរៀនពីឥឡូវនឹងកុំចាំដល់ចិត្តនឹងណាហើយបើដល់ចិត្តនឹងកូនខំរៀនខ្លាំងពេករៀនដល់មួយយប់ព្រឹកភ្លឺនឹងកុំសរសើរវានាំឲ្យវាយល់ច្រឡំមិនល្អទេរៀនមួយយប់ព្រឹកភ្លឺអត់ល្អទេដូច្នេះខ្ញុំសូមជម្រាបលាសូមអរគុណដល់ប្រិយមិត្តទាំងអស់ដែលខំស្ដាប់កម្មវិធីការពិតមតិខ្មាំងខ្ញុំសង្ឃឹមថាចំណោមពោដែលខ្ញុំជូនទៅទាំងអស់នេះសង្ឃឹមនឹងអាចជួយកែតម្រូវអ្វីៗខ្លះដែលមិនបានទៅល្អដើម្បីបានទៅល្អឡើងវិញបាទសូមអរគុណសូមជម្រាបលាសូមបងប្អូនទាំងអស់បានសុខសុខសុខកុំបីឃ្លៀងឃ្លាតឡើយ